ក្រុមនាការវើលថ្ងៃនេះកីឡាករស៊ូយ៉ាបាទដើម្បីឲ្យបងប្អូនយើងដឹងថាអូវាលាថ្មីនេះការប្រកួតបាល់ធាត់ចាប់ដើមហើយបាទរឹកទេឆក់យកបាល់បានពីគូសុខភាពបញ្ជូនទៅជាបន្តទៀតឲ្យកីឡាករលេខ 23 របស់អាសានតូសានតូសទាញមួយទាញពីរផុតពីរផុតសុទ្ធរត់ហើយក្រោះទៅឲ្យស្លាប់ខាងស្ដាំឃើញកន្លែងនេះប្រើល្បឿនលឿនឆ្មេងនាការវើលសានតូសគ្រីស្ទៀន ស៊ីនសាន់តូបញ្ជូនលុយទេខ្សែការពារផ្ដាំបានល្អណាស់ឯស្អែកនឹងកោសសាច់ចេញឆាប់យកបាល់បានមានការស្លាយពីគ្រីស្ទៀនសាន់តូអូទៅហើយកន្លែងនេះក៏មានការរៀបរៀងឧបសគ្គជាច្រើនមែនសារ៉ាវ៉ៃសូស៊ូអាណាទាញមកតម្លាមឲ្យគ្រីស្ទៀនសាន់តូគ្រីស្ទៀនសាន់តូបានប្រាប់ដៃរបស់ថាតទៅទីគ្រីស្ទៀនទៅបាល់បានទីសិនសម្រាប់ត្រៃវិចិត្រវិចិត្រវិចិត្រអូទៅខ្លួនឯងគ្រីស្ទៀនតាមពីក្រោយលោកចុងជើងបានទីសិនប៉ុន្
ជាចាណារ៉ាជាចាណារ៉ាទៀតផ្លាតឲ្យកឡាករលីមីសានបាត់បាំងមកតែអាញាកដាតាន់ហ្វូទេអូបាល់បានគ្រីស្ទៀនគ្រីស្ទៀនដូសាន់តូទីបាល់ដួលអាញាកដាថាបាល់ពងចេញឲ្យលេងជាបន្តទៀតសិនសាន់តូអុយអុយពីរលើកនេះឆាប់យកបាល់បានពីយូតាយូតាគឺគឺឈីម្នាក់មកគឺសាន់តូគឺស្ទៀនដូសាន់តូសាន់តូបាត់បាំងមួយសម្រាប់អូសរ៉ិតសរ៉ិតសរ៉ិតទៅជើងយកបាល់បានអត់បញ្ជូនទៅជុំជើងមួយបញ្ជូនរួយមកជាបន្តឲ្យសាន់តូគ្